Lúc bố bé ta sau tục nhận ra bà dương bay kia rồi dạ là mát kia tết đấy nâng này tiếp chụp bà tâm mày sau tục nhận ra bà ta sau tục nhận mà ra đấy xong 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 máu con bạn này chỉ đi su bong nhận phiên đã xong số đó nâng chỉ đi su bong sau đó si thì nâng bong thêm một like phòng đấy bạn ấy chụp quốc nhung bạn sau tục tham gia tế mà lấy tế bộ rồi đời này vì chia rồi đời mua để dựng ai mình sẽ đi phép tràn chiên đời thì chết thì chẳng đã từ nào mà nói cứ mình sẽ prapra kau kerah kerah tu, yang dah proy proy hat peran ada ngisru yang ada sejak dari China yang kita ada ni cie ada ada yang cuaca tinggi ada kedai sejak yang misal yang terperang ini kedai orang nama pay ini, benda teman kau yang mesti dal dal nama pay deh, dal pay jadi pram dal pemuai ini benda tu benda tu bayar betul ni cik ni benda arwian kemudian ni wekuk ni ថ្ងៃនេះដែលតំបន់ខ្ញុំនេះវាតំបន់ខ្ញុំបាននេះគឺតំបន់ភ្នំច្រើនអហើយប៉ុន្តែបរិយាកាសនេះពេលបច្ចុប្បន្ននៅនៅសួរជាងរដូវត្រជាក់បាទអត់អីទេបាទសូមអរគុណបងញានភៀបហើយសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជនរួមជាតិខ្មែរជាហោហាយទាំងក្នុងនិងក្រៅប្រទេសផងដែរហើយថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយបានជួបបងសៅរ៉ាស៊ីហើយធ្លាប់តែស្គាល់បងតាមបណ្ដាញសង្គមតាមអីហ្នឹងដែរអើក៏រីករាយបានជួបបងបងអរគ្នាក្នុងកម្មវិធីទូរទស្សន៍អវតារកាណាដានាពេលថ្ងៃអាទិត្យហើយនៅថ្ងៃច័ន្ទនៅក្នុងប្រទេសកម្ពុជាផងដែរដូច្នេះខ្ញុំជួបខ្ញុំក្នុងនាមជាកូនខ្មែរក៏ដូចជាបុរដ្ឋខ្មែរគឺយើងធ្វើអ្វីៗដើម្បីសង្គមនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារបស់យើងនៅពេលបច្ចុប្បន្ននេះសម្បីតែការទីមទាហើយនឹងអ្វីដែលយើងចង់បានមិនទាន់ត្រូវបានជួយប្រៃការផ្តល់ឱកាសឲ្យយើងអាចទៅគ្រប់ប្រទេសឲ្យយើងអាចខ្លាយជាប្រទេសមួយដែលដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យពិតមែនប៉ុន្តែយើងក្នុងនាមខ្ញុំជាយុវជនក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងមិនទាន់អស់សង្ឃឹមនៅឡើយទេយើងនៅតែតស៊ូនៅតែតតាំងនៅតែជជែកហើយនៅតែផ្សព្វផ្សាយអំពីទស្សនៈនៃលទ្ធិប្រជាធិបតេយ្យក៏ដូចជាជីវិតនៃការតស៊ូរបស់ពលរដ្ឋខ្មែរយើងមិនឈប់មិនចាំងបង្ហាញឲ្យប្រជាជនខ្មែរយើងនៅក្នុងស្រុកហើយនិងក្រៅប្រទេសបានដឹងឮបានស្គាល់ហើយនឹងបានជ្រាបអំពីលទ្ធិប្រជាធិបតេយ្យផងដែរពីព្រោះនេះពេលបច្ចុប្បន្ននេះយើងនៅក្រៅប្រទេសក៏យើងជ្រាបហើយនឹងយល់ដឹងអំពីសង្គមលទ្ធិប្រជាធិបតេយ្យច្បាស់ប៉ុន្តែចំណែកប្រជាជនយើងនៅក្នុងប្រទេសកម្ពុជាគឺគាត់កំពុងតែស្រេកឃ្លានអំពីសង្គមលទ្ធិប្រជាធិបតេយ្យនេះខ្លាំងជាងយើងនៅនេះសម្បត្តិនេះទៀតដូច្នេះខ្ញុំគិតថាដរាបណាប្រទេសជាតិមួយដែលមានការដឹកនាំដោយបព្វពួកនិយមដឹកនាំដោយគ្រួសារនិយមដឹកនាំដោយតាមបែបហើយរបបផ្ដាច់ការដូចនេះពេលបច្ចុប្បន្ននេះខ្ញុំសង្ឃឹមថាប្រទេសកម្ពុជាមួយនេះមិនងាយនឹងមានការផ្លាស់ប្ដូរមិនងាយនឹងមានការអភិវឌ្ឍរីកចម្រើនដោយអ្វីដែលគណៈបព្វជិជនដោយអ្វីដែលលោកខុនសែនដោយអ្វីដែលអ្នកគ្រប់គ្រងគណៈបព្វជិជនតែលើកឡើងថាប្រសិនបើយើងយកមេដឹកនាំដែលនៅក្រីក្រមេដឹកនាំដែលមិនដែលមានបទពិសោធន៍តស៊ូក្នុងប្រទេសកម្ពុជាតស៊ូសង្គ្រាមហើយជាពិសេសគឺមេដឹកនាំដែលនៅភាពក្រីក្រដែលបណ្ដាលបានឱកាសទៅក្នុងប្រទេសនេះពេលដែលខ្លួនមានឱកាសទៅក្នុងប្រទេសធ្វើឲ្យមានការប្រឹងប្រែងពុកលួយយ៉ាងកំហុកនៅក្នុងប្រទេសកម្ពុជាអាចធ្វើឲ្យប្រទេសកម្ពុជាមានភាពក្រីក្រកាន់តែជ្រៅទៅជ្រៅទៅអានេះដែលខ្ញុំតែតែឮមន្ត្រីរបស់គណៈបព្វជិជនតែឮអ្នកគ្រប់គ្រងគណៈបព្វជិជនបានលើកឡើងប៉ុន្តែចំពោះយើងអ្នកសង្គមលទ្ធិប្រជាធិបតេយ្យសម្បីតែយើងតស៊ូក្នុងភាពជាប្រជាពលរដ្ឋយើងមិនទាន់មាន
sumbat krup kruan khluon aing pen men pontae jeung mien chat muoy keu jeung smoh trang dambei chet jeung jeung smoh trang dambei sangkum chet jeung jeung smoh trang chong khoy prateh chet jeung mien ka riech chamraen chong khoy prateh chet jeung mien ka pivot prakop tanoy tamlap phiep hai nang mien ka kruop chbap yo chbap che thom hai yo pichu porot jeung che thom doichneh khnyom ko tha nôn na nôn na cả đói tôi đặt nôn bờ tê cứ mình 300 bộ cô nôn là miên bộ cô nôn là miên bọc từ sau tê cứ sầm khăn bộ cô nôn miên ca sờ lành chiết miên ca sờ lành bị chì chôn miên ca sờ lành tự đầy ót vì bỏ ra ngay dừng khơi hai bọc ôn chưa được chết khmé nè đặt nôn bờ tê thì pê pa chê bón mình miên cro tê bà tam mà vây đè lẽ nè bị phiền thì dù bay tay tạc ca chôm được lang đôi lùm nét cam đây được lang tha menteri របស់ គណៈបកប្រជាជន លោក ហ៊ុន សែន លោក រដ្ឋ មន្ត្រី ឧបនាយក រដ្ឋ មន្ត្រី នោះ ស្ទើរ ថា ម្នាក់ ម្នាក់ ហ្នឹង លុយ ហ្នឹង ដុត មក គ្រួសារ ងាប់ មក គ្រួសារ ហើយ យក លុយ នោះ ទៅ ដុត ធ្វើ ជា ខ្ជូម ធ្វើ ជា អស់ គឺ អត់ អស់ លុយ ក្រុម នឹង ផង ទេ ដូច្នេះ នេះ ពេល បច្ចុប្បន្ន គឺ ក្រុម គណៈបកប្រជាជន ប៉ពួក លោក ហ៊ុន សែន គឺ សិត តែ កំពូល អ្នក មាន អ្នក មាន នៅ ក្នុង ប្រទេស កម្ពុជា បងប្អូន ជួម ជាតិ ឃើញ ហើយ ម្នាក់ ម្នាក់ មាន ផ្ទះ វិឡាន ម្នាក់ ម្នាក់ មាន ឡាន miền đây rập hạt ta rụm đốp chỗ đây bị chìm bùn rót ấy đang chui đôi cứ nhiên khớp tư ti chui đôi một lúc chui đôi miền ca cho bọc tam online miền ca pra ốc nhà mới chỉ nuôn ở tôi cho bọc đó bị chìm bùn rót mai thôi bị chìm bùn rót mai chụp phim bom nổ từ nơi kia thôi bị chìm bùn rót mai miền bảy hà thế là con phim cây cỏ cằn này chờ tới cứ ពីណាដែលជាអ្នកប្រព្រឹត្តអំពើពុករលួយគឺក្រុមគណបកប្រជាជនហ្នឹងហើយយើងដឹងថាក្រុមគណបកប្រជាជន40ឆ្នាំនេះដឹកនាំមកគឺអ្នកមាននេះគឺអត់ទេបើពុទ្ធជនជាប៉ុន្តែ30ឆ្នាំ40ឆ្នាំក្រោយមកឃើញថាក្រុមនៅផងមានគ្រប់ព្រះតើអ្នកដែលធ្លាប់ធ្វើចោលហើយពេលដែលខ្លួនឯងលួច3 4 10ដងមានបានហើយឈប់ទេថាអត់ឈប់ទេដោយយើងប្រើប្រាស់គ្រឿងញៀនដោយយើងប្រើប្រាស់គ្រឿងសង្វឹងដោយយើងអីចឹងតែវិធីអ្វីដែលយើងធ្លាប់លួចអ្វីដែលយើងធ្លាប់ប្រើប្រាស់ហើយគឺយើងអត់បានទេដូច្នេះអានេះជាអ្វីដែលខ្ញុំបានលើកពីក្រុមអ្នកដឹកនាំរបស់គណៈប្រជាជនធ្លាប់ឲ្យជុំជជែកជាមួយខ្ញុំនេះថាបើសិនបើយើងយល់រឿងមេដឹកនាំដែលស្ថិតនៅក្នុងភាពក្រីក្រគឺមេដឹកនាំឡើងទៅគឺតែងតែប្រព្រឹត្តអំពើពុករលួយដោយអ្នកដឹកនាំមុនប៉ុន្តែអត់អញ្ចឹងនេះបពុទ្ធជនជាតិសង្ឃឹមហើយនឹងជឿជាក់ទៅលើអ្នកនយោបាយប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារបស់យើងដែលកំពុងតែដឹកនាំបងប្អូនណែនាំបងប្អូនជាពិសេសគឺជើងតែងតែយកគំរូហើយនឹងវិរៈភាពរបស់លោកមនុស្សលោកសំរងស៊ីលោកប្រធានសំរងស៊ីហើយនឹងអ្នកនយោបាយតាមបែបប្រជាធិបតេយ្យដតៃទៀតដែលកំពុងតែកខំប្រឹងប្រែងតស៊ូអស់រយៈពេលជាង40ឆ្នាំនេះសម្បីតយើងមិនទាន់បានយ៉ាងណាប៉ុន្តែខ្ញុំគិតថាប្រទេសកម្ពុជាមិនអាចរីកចម្រើននៅក្នុងរឿងរឿងដោយរបបប្រជាប្រជារបបដឹកនាំតាមបាត់ដៃប្រជាជាតិនេះបាទអរគុណបាទអរគុណចាលោកអាប៊ូបេតអាប៊ូបេតតើលោកយល់យ៉ាងណាដែរការលើកឡើងរបស់ដែលលោករ៉ាហ្វីហើយនឹងផ្លែមឡាយដែលសុទ្ធតែជាប្រជាបឋមដែលលោកហ៊ុនសែនមកលើកឡើងនេះគឺមិនមែនជាការពិតទេអញ្ចឹងតើលោកអាចយល់ស្របដូចពួកគាត់ទាំងពីរដែរទេថាការលើកឡើងនេះគឺជាវិធរបស់លោកហ៊ុនសែនទេដែលវាមិនមែនជាការពិតទេចំណុចនេះតើលោកយល់យ៉ាងណាដែរបាទបាទអរគុណបងយន្តភារចំពោះខ្ញុំក៏ខ្ញុំយល់ស្ដៀងជាមួយនឹងបងប្អូនដែរដូចថាខ្ញុំគិតថាលោកហ៊ុនសែនមិនដែលនិយាយពាក្យទាំងឡាយទៅពូនណាជាសច្ចៈធួទេពីចានគាត់តែងតែពាក្យចេញមកបំផុតបំភ័យពាក្យចេញមកកម្រៀកកំហែងពួតពកកុហកហ្នឹងច្រើនណាស់ហ្នឹងឯងច្រើនណាស់ដោយសារអីដោយសារការឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីឡើងកាន់តំណែងអ្វីមួយគឺឡើងដោយអើការប្រើប្រាស់អំពើហិង្សានៅដោយការគម្រាមកំហែងនិងគម្រាមកំហែងចាប់នៅនេះចាប់នៅនោះគម្រាមកំហែងដល់ប្រជាពលរដ្ឋ
ហើយនៅនៅយោបាយគម្រិតកំហែងដល់អង្គការជាតិអន្តរជាតិដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅឯក្រៅប្រទេសក៏លោកហ៊ុនសែនតែងតែគម្រាមកំហែងគេឯងគ្រប់ទិសទីដើម្បីផលប្រយោជន៍គឺដើម្បីអំណាចខ្លួនឯងដើម្បីអំណាចបពុខ្លួនឯងដើម្បីអំណាចតកូលហ៊ុននេះគឺហ៊ុនសែនហ៊ានធ្វើអ្វីៗគ្រប់យ៉ាងបងរ៉ាស៊ីបានលើកឡើងថា ការដែលប្រជាហូតដល់គ្រប់គ្រងការជីកនេះគឺជារឿងមួយដ៏ត្រឹមត្រូវចំពោះការជីកប៉ុន្តែបើអ្វីដែលបងលើកឡើងការជីកនេះវាមានជំរៅនឹងវាមិនតុល្យភាពជាមួយនឹងជាមួយនឹងអាការដឹកទំនិញកប៉ាល់ធំៗនោះមិនអាចចូលបានដូច្នេះខ្ញុំគិតថាការជីកនេះគឺជា ជាការបំផិតបំភ័យដូចជាការទាញយុទ្ធប្រជាប្រិយភាពពីប្រជាជនខ្មែរផងដែរជាពិសេសគឺលើកឡើងមកប្រឆាំងជាមួយនឹងរដ្ឋាភិបាលយួនយើងដឹងហើយថាលោកហ៊ុនសែនកម្រខ្ញុំកម្រឃើញលោកហ៊ុនសែនប្រឆាំងនឹងរដ្ឋាភិបាលយួនណាកម្រណាស់ប៉ុន្តែការប្រជាហ្វូណរគឺលោកហ៊ុនសែន ធ្វើដោយតែខឹងយួនខ្លាំងណាស់ប៉ុន្តែខាងបានសមរក្រៅនេះទៅវិញអាចប្រពន្ធចាប់មួយសក់ស្មានេះបងប្អូនយើងនៅតែគ្រួសារមហ៊ុនសែនពីជានាយកពិស័យយួននៅនឹងគ្រួសារហ៊ុនសែនគឺជាគ្រួសារដែលទុបដាក់ដោយយួនចិញ្ចឹមដោយយួនមើលការខុសត្រូវផងសម្បីតែចុងក្រោយនេះយើងឃើញរដ្ឋមន្ត្រីក្រសួងការបរទេសចិនមកជួបនៅលោកហ៊ុនសែនមុននៅលោកហ៊ុនសែនមិនមានយួនក៏គ្រួសារ រដ្ឋបាលចិនតនីនឹងជួយការពារសុខភាពគ្រួសារលោកហ៊ុនសែនពិតមែនប៉ុន្តែសម្បីតែការតនីរបស់ចិនយ៉ាងណាតែយើងដឹងហើយតែលោកហ៊ុនសែនមិនមានឡើងធ្វើជានាយករដ្ឋមន្ត្រីបានទេដោយសារចិននេះគឺការលើកឡើងការធ្វើនាយករដ្ឋមន្ត្រីនាពេលបច្ចុប្បន្នរហូតពីអតីតរហូតដល់បច្ចុប្បន្នក៏ដោយសារយួនជាអ្នកចង្អុលបង្ហាញដែរបានអាចលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីបានដូច្នេះ ប្រហែលជាគម្រាមបានត្រូវគម្រាមដើម្បីយកប្រជាប្រិយភាពតែយើងឃើញហើយប្រជាជនយួនកាន់តែចូលមករស់នៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនហើយផ្ដល់សេចក្តីជាតូបនីយកម្មឲ្យប្រជាជនយួនកាន់តែច្រើននៅក្នុងប្រទេសកម្ពុជាបងរស៊ីលើកថាលោកហ៊ុនសែនធ្វើប្រជាប្រិយភាពគឺដើម្បីទាញប្រជាប្រិយភាពសេដ្ឋកិច្ច ទាញប្រជាប្រិយភាពអ្វីទៅប៉ុណ្ណាខ្ញុំគាត់ថាក្រុមតកូលហ៊ុននេះគឺធ្វើអ្វីអ្វីដើម្បីប្រឆាំងជាមួយនឹងប្រជាជនខ្មែរនិងប្រជាជនខ្មែរឲ្យទៅរស់នៅឯក្រៅប្រទេសទៅធ្វើជាពលករទៅធ្វើជាជនចំណាកស្រុកជនភៀសខ្លួនឯគ្រប់ទិសទីប៉ុន្តែយើងឃើញក្រុមគ្រួសារនេះគឺគ្រប់គ្រងឲ្យជនជាតិយួននិងជនជាតិវៀតណាមមកចូលរស់នៅក្នុង ទឹកដីកម្ពុជាយ៉ាងកំភពនៅពេលបច្ចុប្បន្ននេះដូច្នេះការនាំយួនចូលក្នុងទឹកដីកម្ពុជានេះគឺដើម្បីគ្រប់គ្រងឲ្យយួនបោះឆ្នោតឲ្យតកូលហ៊ុនបន្តទៀតរាប់ណាគណៈបព្វជិជនបើមិនមានយួនពីទៅ3លានអ្នកទៅដើម្បីគ្រប់គ្រងគណៈបព្វជិជនបោះឆ្នោតគ្រប់គ្រងគណៈបព្វជិជនទេដល់រាប់នោះគឺគណៈបព្វជិជនមិនអាចឆ្នោតបានទេនៅក្នុងទឹកដីនៃប្រទេសកម្ពុជាទាំងមូលពីព្រោះ ប្រជាជនខ្មែរល្ងងទេនៅពេលបច្ចុប្បន្នគឺប្រជាពលរដ្ឋខ្មែររួមទុកវេទនាណាយួនរបស់ហ៊ុនសែននេះប្រព្រឹត្តអំពើពុករលួយធ្វើបាបគម្រាមកំហែងយកដីយកធ្លីដីស្រែដីចំការនៅពេលបច្ចុប្បន្ននេះគ្រប់ទីកន្លែងគឺមានរឿងគ្រប់ទីកន្លែងជួញដូរគ្រឿងញៀនគ្រឿងញៀនប៉ះពាល់ដល់កូនខ្មែរនៅទូទាំងប្រទេសកម្ពុជាអញ្ចឹងប្រជាពលរដ្ឋខ្មែរ នៅតែប្រួយបារម្ភក្នុងការដឹកនាំរបស់ទទួលហ៊ុនរបស់លោកហ៊ុនម៉ាណែតដែរហ៊ុនសែនក្តីដូច្នេះខ្ញុំបើថាប្រជាជនខ្មែរនៅតែស្រឡាញ់វិជាតបតៃនៅគ្រប់គ្រងនៅវិជាតបតៃដដែលប៉ុន្តែងាកមកទទួលហ៊ុនវិញដើម្បីចង់ឲ្យមានសិលឹកឆ្នោតនៅក្នុងប្រទេសកម្ពុជាបានគឺមានតែបញ្ចូលជាជាតិយួនមកតាមរាជាចក្រជាតិតូបនីយកម្មរបស់កម្ពុជានឹង យួនរបស់កម្ពុជានេះឯងទៅឲ្យប្រជាជនយួនរស់នៅស្ទើរតែទូទាំងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នរហូតដល់គ្រួសារយួនមួយចំនួនអាណត្តិ
lúc hôn mà này nó từ ta khuyên cốt khmai mũi đây từ thư chìa rốt mình trây thư chìa rốt là khá thật cá nó cầm rõ nè cứ phía cho nó xung mô tại con cắt dùn xung mô con cắt chân khóc bằng nam một tí cơ xuống cứ sao tại con cắt nếp phê bà chứa bọn này ta đặt nông nông rộng bọc lúc hôn mà này đưa đi chứ nó khiêm cơ thang à vậy thằng ơn thì anh đây là lúc hôn xe nơ tại con trôi dùn hay lúc hôn xe tôi bây giờ nà cái đói con trôi chân chân như nà đấy bằng này chân mình tân miên xa mặt tập phim một bọc nó con trôi gần bà chứa chôn thế cứ miên tay chút chết chua từ môi cốt để mô rộng không bà tế cảm bà chứa hay miên sức bà chứa nó ở gần bà chứa chôn hồ đó gần bà chứa chôn miên ổ ca đặc nông bà tế đọc bên bà chứa mắt cả đôi xài dùn chiên tay vì tụi bây liên nhận được bông đặc nông bà tế cảm bà chứa nơi bên bà chứa mắt được chứa lúc hôn xe tụi bây sân đây ở dùn chẳng hát còn nơi tế khai hôm nay bà chứa bà rộng chua đặc nông bà tế cảm bà chứa nơi bên bà chứa mắt bà nó cốt bà phô chôn chết bà sạp tạm cả lại bà tổ bà online abata Canada ni kư ban chriep ampi tosana niyobai phsem phse ruvieng morasi bong khang mutlai kư doich che khnyom bat ay kư bongpo chonom chiet sdap hai yo te picharana kit meul ampi sthanapiep nei sangkom nei prateh chiet robos yeung nei pe pachamon prasan ba dorap nai ye kit ampi phát bây giờ tôi khuôn thì bọn nó sẽ được làm tầm bởi dương mình em nay dự kết tại vì phát bây giờ tôi khuôn thì bọn dương dương mình mang kết phát bây giờ dưới ruông dương mình mang nó không khí một xà lành chiết nó không khí một tam tam tôi thật càng dù bay một nó khí một sắc xa phí dù bay môi chú ruông công trôi chung mùi nâng nâng dù bay bây giờ bởi tay tế cứ chú bán là sẽ cùng chiết mùi nâng nâng miên vì vật tờ rô cái xa nạc áp xí nếu về khám mục đó khai mình dụ tế đối chứng nhắc khi ông kết thang ăn miên ấy kia bì smart này rồi mà bọn phôn chưa rùm chia tế rồi thua các sản phẩm sản phút của bọn tại ta đặt tươn kia rùm lực ơi dương tỏ khí nó miên sở tệ cực bọn ạ ta hệ ạ ta nào này thông là tì bưng luôn anh dương tì bưng luôn dương dương trái tầm miên smart này rừng mong khuôn dương dương trơ tay sẽ lành chiếc dương dương trơ tay sẽ lành thịt đầy dương dương trơ tay sẽ lành bạp thua dương dương trơ tay sẽ lành nạn dụ bài tầng lai tầng phu ná để bà chúi có lưu tùm càng sức ở nâng sở rây phiếp ôi bà chư bà rốt để cập phung rôn nâu dàng tốt quyết tình niên để không bà tế cảm chiếc để phía bà chú mất cư bà sạm phút bà ông lộ ở dương xung lăng mớ nạn dụ bài tầng lai tầng phu ná để đặt nông bakop tên đời samatthi bakop tên đời samajivya hay gì đó nữa cứ ca chỉ chăm chỉ vất vả nên như bài cứ mình chỉ chăm chỉ vất vả cái phần phục lui mình chỉ chăm chỉ vất vả cái phần đây phần preacher rai mi rồi công tu cô hôn rồi công căn áp chỉ cho nên phải phải chăm bón cứ mình mê chỉ nên như bài sáng sớm thì bảo phun cho được chưa được chứ này dương tóc nia dịch của tài kết đồng vinh chẳng cua tại bản đông mà nói cả sân hạ chiết đồng vinh chẳng cua tại bừng rừng bừng lưng chiết chẳng đồng vinh nó làm na bừng lưng chiết nó bao nhiêu nếp bảy trăm bốn cứ tập ban lệ cho cứ thua ở sân cung mà nó bị bắt nên không bật cam chiết nó bao nhiêu căn này cả lại còn nó làm na tiếng này là yêu bài tiếng này là yêu bài từng chiết của nó nhưng biên bừng lưng chiết nên không biết đâu là không chết được bao dương khi ông cực hàm và bất tích chết được bao dương mình ai mình đôi ôi cồng tích chữ đất mình đôi ôi cồng cho áo khám mau mình đôi ôi cồng cồng cân áp bạp chứa chôn đôi dương lô khôn sen mà đại bà lại chiếm được bếp bạch chứa bọn thua với tam bơ chết không bất tích Campuchia thế đó làm nào bởi dương khi dương bởi rừng xe mạng đây bởi rừng chết nâng giúp bạch đô ngồi bao dương từ KP chiết từ KP từ đây KP phải bước sang rồi bao nhiêu đó khi chỉ bước sang cứ sau một bước chiết chút mai chưa rúm chỉ muốn nên là dùng bài bước chiết tập tái dù chỉ mang na sẽ cùng chiết chỉ được mình cả pháp đồ để bước cả một bước tái bao nhiêu mình ban bừng rừng xem mà ở đây rồi bao nhiêu nhưng cứ để prapra kêu sự văn kêu nhiên nhưng hay nhưng cứ để phát bây giờ tôi luôn nhưng chưa ra sẽ cùng chiết chưa muốn nên nơi từ thế cho khả năng phim cây cỏ nơi từ
របបនឹងនាំដល់គណៈបកប្រជាជនសម្បាយចិត្តក្នុងការគ្រប់គ្រងប្រទេសហើយជំរុញឲ្យប្រជាជនខ្មែរកាន់តែភ័យខ្លាចទៅភ័យខ្លាចទៅរហូតប៉ុន្តែបពុជនរាជគុំសង្ឃឹមថាចិនយួននេះមិនអាចធ្វើឲ្យប្រទេសជាតិរបស់យើងមានការវិវត្តរីចម្រើនបាននេះ100ឆ្នាំទៅទៀតបើបងប្អូននៅតែគ្រប់គ្រងឲ្យចិនឲ្យយួនមកគៀបសង្កត់មករស់នៅក្នុងសង្គមកម្ពុជារបស់យើង សង្គមកម្ពុជារបស់យើងមិនអាចខ្វះគ្នានឹងមានបាននេះប៉ុន្តែបើសិនបើសង្គមជាតិខ្មែរមួយនេះមានការផ្លាស់ប្ដូរគឺងាកទៅរកគ្រប់គ្រងអាមេរិកងាកទៅឯងខ្ញុំគិតថាប្រជារបស់យើងមានការផ្លាស់ប្ដូរឆាប់សូមបងប្អូនអរគ្នាគ្រប់គ្រងសង្គមនៅលើទិដ្ឋភាពតៃនេះយោបាយប្រជាតៃអរគ្នាទៅប្រជាជាតិនៅក្នុងសង្គមរបស់យើងបានសុខនឹងមានការពង្រឹងជំនឿរបស់អរគុណបាទអរគុណច្រើនលោកគូបេតបាទ